ព្រៃមុនជាទីមេត្រីទេវតាឆ្នាំថ្មីឆ្នាំឆ្លូវបុត្រត្រីទី4នៃកបិលមហ ap រមព្រះនាងមੁੰដាទេវីនិងយាងមកកាន់ចំពោះទ្វិមនៅថ្ងៃទី14ខែមេសាវេលាម៉ោង4:00នាទីទាបភ្លឺជាការពិតណាស់ដោយដាល់ព្រៃមុនបានជ្រៀមរួចមុខហើយអំពីពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីយាន ឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565នឹងឈានចូលមកដល់នៅថ្ងៃពុទ្ធ3កើតខែពិសាត្រូវនឹងថ្ងៃទី14ខែមេសាគृសសករាជ2021វេលាម៉ោង4:00នាទីទៀបភ្លឺតេបធីតាដែលនឹងយាងមកគ្រប់ក្រុងជម្ពូទ្វីបមនុស្សលោកឆ្នាំថ្មីនេះជាបុត្រីទី4នៃកបិលមហាប្រមព្រះនាងមុនឌាเทวี ក្នុងកិរិយាគុំផ្ទំបတ်ព្រះនេននន្ទេលងលួលើខ្នងកុក្រុភៈហៅសັດលីជាពីហននយានជាស្ដែងត្រង់អម្ពរផោស្ត្រាពួអនលំអព្រះកាយដោយផ្កាចម្ប៉ាអភរណៈត្រង់ពែកកែវពិទូភៈសាហាត្រង់សោយសັບឯក ឬ <Ce�> ទឹកដោ <desarrollo> <row> ះក <TF3> ោថ <s> ្លាត្រង់អាវុនព្រះហស្សស្ដាំត្រង់មជលព្រះហស្សឆ្វេងត្រង់ឈើច្រន់នៅវិលាតេបធីតាសង្គ្រាមឆ្នាំថ្មីយាងចុះមកត្រូវជួបចុំក្រុមគ្រូសាដើម្បីถ្វាយបង្គំព្រះនមិសេកាប្ររតនៈត្រៃសមាទិនសលហើយតាំងចិត្តឲ្យបានស្អាតបរិសុទ្ធជ្រះស្រឡះ នៅមុនទៅទាំងពួងតម្កល់ចិត្តរំពឹងទៅលើព្រះធម៌ព្រះសំជាទីរំពឹងជាទីរលឹករហូតចប់ពិធីទទួលទេវតាចារទេវតាដែលយាងមកថៃរាសាជពុទ្ធវិបនៅឆ្នាំនេះគឺជាបត្រីទី4របស់កបិលមហ ap រមដែលមានព្រះនាមថាមុនឌីទេវីហើយទេវតាឆ្នាំនេះគឺសួយទឹកដោះសបិឬទឹកដោះថ្លា ហើយចំណែកភាណៈដែលត្រង់ចិះនោះគឺជាសັດលាព្រះហ័សស្ដាំត្រង់មជុលព្រះហ័សឆ្វេងត្រង់ជ្រើច្រន់ហើយក្នុងឱកាសពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃជាតិនេះនាងខ្ញុំសូមជូនពរដល់បងប្អូនប្រជាជនខ្មែរទូទាំងប្រទេសឲ្យមានសេចក្តីសុខសុវត្ថិភាព ជាពិសេសកិច្ច thon ពីជំងឺ Covid-19 ប៉ុន្តែត្រូវចូលរួមថែរក្សាការពារទាំងអស់គ្នាចា៎ហើយតេកតងនឹងអ ઠવા តនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា